ស្គមជនចិតីគរុមប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានសម្ដែងក្តីបារម្ភក្រោយបេឡារុសបង្ហាញសញ្ញាចង់ជួយរុស្ស៊ីគូបញ្ជាក់ថាចាប់តាំងពីសង្គ្រាមនៅអ៊ុយក្រែនផ្ទុះឡើងមកបេឡារុសត្រូវបានគេសង្ស័យថាអាចនឹងជួយរុស្ស៊ីតែលោក Lukashenko ផ្ទាល់ក៏ធ្លាប់បានអះអាងជាច្រើនលើកផងដែរថាប្រទេសរបស់លោកនឹងមិនចូលរួមនោះឡើយ ប្រធានាធិបតីបេឡារុស្សលោក Alexander Lukashenko បាននិយាយថាប្រទេសរបស់លោកបាននៅឈរពីក្រោយគមត្ររុស្ស៊ីយ៉ាងពេញទំហឹងនៅក្នុងប្រតិបត្តិការយោធារបស់ទីក្រុងមូស្គូនៅអ៊ុក្រែនដែលលោកខាងលិចហៅថាជាការឈ្លានពានចំពោះការបរំផាទីក្រុងមីនអាចនឹងលោកដៃដែលផ្ទាល់ក្នុងសង្គ្រាមនេះបើយតាមការចិញ្ចឹមផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី4ខែកក្កដាឆ្នាំ2022ការកាត់សមគាល់ខាងលើរបស់លោក Lukashenko ធ្វើឡើងនៅក្នុងសនតកម្មមួយរំលឹកខូបនៃការរំដោះទីក្រុងមីន ដល់កងតបស៊ីវិលអំឡុងសង្គ្រាមលោកលើកទី2 ថ្លែងនេះឱកាសនោះប្រធានាធិបតីបេឡារុសរូបនេះបានគូបញ្ជាក់ដូចនេះថាសពថ្ងៃយើងកំពុងទទួលរងការរិកុនដែលជាប្រទេសតែមួយគត់នៅលើពិភពលោកក្រោមត្រួតរូស៊ីនៅក្នុងការប្រយុទ្ធប្រឆាំងជាមួយពួកណាស៊ីយើងគាំទ្រហើយនិងបន្តគាំទ្ររូស៊ីគូបញ្ជាក់ថាចាប់តាំងពីសង្គ្រាមនៅអ៊ុយក្រែនផ្ទុះឡើងមកបេឡារុសត្រូវបានគេសង្ស័យថាអាចនឹងចូលជួយរូស៊ីតែលោកលូកាសិនគូផ្ទាល់ក៏ធ្លាប់បានអះអាងជាច្រើនលើកដែរថាប្រទេសរបស់លោកនឹងមិនចូលរួមនោះឡើយយ៉ាងណាក៏ដោយប្រធានាធិបតី អ៊ុយក្រែនលោកសាលែនស្គីយល់ថាការលើកឡើងរបស់លោកលូកាសិនកូបានបង្ហាញជាសញ្ញាមួយឲ្យសកម្មភាពរបស់លោកគួរតែត្រូវបានតាមដានយ៉ាងយកចិត្តទុកដាក់ខណៈក្រុមមន្ត្រីអ៊ុយក្រែនជឿថាបេឡារុស្សអាចនឹងចូលរួមដោយផ្ទាល់ក្នុងសង្គ្រាមឆាប់ៗនេះបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ